OK ជម្រាបសួរជួបគ្នាបន្តទៀតជាមួយនឹងការធ្វើឲ្យកុំព្យូទ័រដើរកាន់តែប្រសើរឡើងជាបន្តទៀតអញ្ចឹងយើងចូលដល់ចំណុចបន្ទាប់បន្ទាប់ពីយើងបានប្រើប្រាស់ temp បានប្រើប្រាស់សញ្ញាភាគរយ temp ហើយនឹងសញ្ញាភាគរយវិញឥឡូវយើងចូលដល់ចំណុចមួយទៀតដដែលទេគឺគ្នាយើងគ្រាន់តែចុចទៅលើ Windows អក្សរ A នឹងដដែលវានឹងលោតផ្ទាំងនឹងដដែលទេអញ្ចឹងយើងចូលដល់ចំណុចថ្មីមួយទៀតយើងអឺវាយពាក្យថាអឺខ្ញុំដាក់ឲ្យចិត្តងាយមើលអឺគឺ prefetch អញ្ចឹងយើង spell P or E F E T C H ចឹងមក OK ហើយយើងចុច enter ក៏បានយើងយក OK ក៏បានណាអញ្ចឹងវានឹងលោតផ្ទាំងថា continue យើងយកអឺ continue នឹងមកយើងចុច continue អញ្ចឹងវា load អា file error នឹងជាច្រើនមកឲ្យយើងអញ្ចឹងណាអញ្ចឹងយើងធ្វើដដែលធម្មតាដដែលយើងចុច control A មកដើម្បី select វាណាដើម្បី select វាហើយសម្រាប់កុំព្យូទ័រខ្ញុំខ្ញុំប្រើ shift ហើយនឹង delete ដើម្បីកុំឲ្យវាពិបាកចូលទៅក្នុងធុងសម្រាមគឺលុបទៅវាទៅអស់ពីកុំព្យូទ័រតែម្ដងហើយរួចយើង enter ទៅ OK ឬក៏ចុចយក OK អញ្ចឹងទៅអញ្ចឹងយើងឃើញវាទៅស្ទើរតែអស់ហើយនេះ OK អញ្ចឹងនៅសល់តែមួយ file ទេ OK អញ្ចឹងយ៉ាងណាយ៉ាងណាអឺមានអីមិនច្បាស់លាស់អីអាចមើលម្ដងហើយម្ដងទៀតចឹងទៅ OK អឺកុំព្យូទ័រខ្ញុំនេះគឺ13ឆ្នាំអាយុកាល13ឆ្នាំ14ឆ្នាំហើយអញ្ចឹងនៅតែប្រើបានណាបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងទេអរគុណជួបគ្នាវីដេអូក្រោយជាបន្តណាអរគុណជម្រាបលា។